សួស្តីអ្នកគ្នាវិលត្រឡប់មកកាន់ទីថ្មីមួយទៀតជាមួយខ្ញុំបានសុខុមមហើយថ្ងៃនេះខ្ញុំមានវីដេអូមួយទៀតហើយចង់ចែករំលែកអ្នកគ្នាគឺតាក់ទងជាមួយនឹងរបៀបធ្វើឲ្យ Apple Watch របស់យើងនឹងកាន់ថ្មច្រើនថ្ងៃជាងមុនហ្នឹងហើយអញ្ចឹងបើសិនជាអ្នកគ្នាទៅណាឆ្ងាយៗអញ្ចឹងណាចង់ឲ្យ Apple Watch កាន់ថ្មជាងមុនមាននិយាយថាស៊ូបានយើងជាងរាល់ដងស៊ូបានច្រើនថ្ងៃជាងរាល់ដងអាចលើសមួយថ្ងៃអញ្ចឹងណាអ្នកគ្នាអាចធ្វើមើលវីដេអូនេះហ្នឹងមើលវីដេអូនេះដើម្បីធ្វើតាមហ្នឹងទៅនឹងអាចធ្វើ Apple Watch របស់យើងកាន់ថ្មបានយូរជាងមុនអូខេអញ្ចឹងជាដំបូងអ្នកនរគ្នាសូមចូលទៅកាន់setting អូខេដើម្បីបិទមុខងារមួយចំនួនអូខេគឺបិទបន្ថយពលឺអូខេយើងត្រូវចូលទៅកន្លែង setting របស់យើងសិនហ្នឹងហើយទីមកខាងក្រោមមកយើងចុចចូលពាក្យថា display and brightness អូខេអញ្ចឹងអ្នកគ្នាត្រូវបន្ថយពលឺអញ្ចឹងបើសិនជា Apple Watch យើងមានពលឺច្រើនយើងបន្ថយមកហើយtext size ក៏ដូចគ្នាដែរយើងត្រូវបន្ថយ text size របស់យើងនឹងឲ្យវាទូជាងមុនមកហើយបើសិនជាគ្នាយើងប្រើប្រាស់អក្សរធំសូមធ្វើការបិទដូចអញ្ចឹងមកឬក៏បន្ទាប់ពីអញ្ចឹងហើយអ្នកគ្នាអាចធ្វើវិធីមួយចំនួនទៀតដូចជាអ្នកគ្នាអាចយកទូរស័ព្ទរបស់យើងមកគឺយើងធ្វើការបិទមុខងារ hard track មានន័យថាមុខងារសុខភាពរបស់យើងហ្នឹងនៅពេលដែលយើងដូចថាពេលយើងដើរអីចឹងណាអញ្ចឹងវាត្រូវថតចង្វាក់បេះដូងយើងហើយអញ្ចឹងអ្នកគ្នាអាចធ្វើការបិទបាននៅក្នុង privacy របស់យើងអូខេនេះយើងត្រូវបិទមុខងារ heart rate ហើយនឹង fitness tracking អញ្ចឹងនៅពេលដែលយើងគិតថាទៅណាទៅណីសន្សំថ្មអញ្ចឹងណាអញ្ចឹងយើងចាំបិទមុខងារហ្នឹងអូខេអញ្ចឹងនៅពេលដែលយើងបិទមុខងារហ្នឹងហើយវាលេងនិយាយទៅវាលេងចាប់ចង្វាក់បេះដូងយើងឬក៏ចាប់ពេលដែលយើងរត់ពេលយើងអីហើយអញ្ចឹងពេលយើងធ្វើសកម្មភាពឈរដេកឈរអង្គុយអីគឺវាលេងប្រាប់ហើយដោយសារតែយើងសន្សំថ្មអូខេអញ្ចឹងអ្នកគ្នាអាចធ្វើតាមវិធីនេះបានដើម្បីឲ្យ Apple Watch របស់យើងហ្នឹងកាន់ថ្មបានយូរជាងរាល់ដងអូខេអញ្ចឹងអាហ្នឹងគ្រាន់តែជាពេលដែលយើងទៅណាឆ្ងាយអញ្ចឹងណាយើងកុំធ្វើអញ្ចឹងរហូតអីអូខេគ្រាន់តែពេលណាទៅយើងឆ្ងាយអញ្ចឹងមកយើងអាចប្រើអាហ្នឹងបានយើងមិនមែនថាតតែបើកអាហ្នឹងរហូតទេអញ្ចឹងពេលខ្លះយើងដើម្បីសុខភាពយើងត្រូវបើកវិញមកអូខេអញ្ចឹងតមកទៀតអ្នកគ្នាអាចធ្វើការទាញ notification ទាញ notification ទាញទៅខាងលើមកយើងអាចបិទ Wi-Fi ឬក៏អ្នកគ្នាអាចពេលខ្លះយើងអាចបិទ airplane mode ក៏បានដែរដើម្បីឲ្យវា disconnect ជាមួយទូរស័ព្ទហើយនឹងជាមួយផ្សេងដើម្បីធ្វើឲ្យថ្មរបស់យើងហ្នឹងកាន់ស៊ូបានជាងមុនហើយមុខងារមួយទៀតគឺអ្នកគ្នាអាចធ្វើការចុចកន្លែងថ្មតែម្ដងគឺយើងដាក់មុខងារមួយដែលមានឈ្មោះថា battery remaining power reserve អញ្ចឹងយើងចុចកន្លែងថ្មភាគរយថ្មមកហ្នឹងមកអញ្ចឹងវានឹងចេញមកចេះអញ្ចឹងអ្នកគ្នាគ្រាន់តែអូសមុនអញ្ចឹងមកហើយបន្តមកទៀតអ្នកគ្នាចុច process មកprocess មកអញ្ចឹងវានឹងធ្វើការ save battery យើងតែម្ដងនេះគឺជាវិធីសាស្ត្រចុងក្រោយតែម្ដងបើសិនជាយើងខ្ជិលញ៉ៃច្រើនយើងប្រើនឹងតែម្ដងអូខេអញ្ចឹងវានឹងបិទអស់តែម្ដងសូម្បីតែយើងលើកអីក៏អត់ចេញដែរពេលយើងលើកដៃមកអត់ចេញដែរអញ្ចឹងបើសិនជាយើងចង់បើកវិញអ្នកគ្នាសូមចុចនេះចុចទាំងពីរយកភ្ជាប់យកតែម្ដងចុចបេតុងទាំងពីរហ្នឹងតែម្ដងអញ្ចឹងវានឹងធ្វើការបើក Apple Watch យើងធម្មតាវិញបើសិនជាយើងគិតថាត្រូវការបើកវាអញ្ចឹងណាអញ្ចឹងអ្នកគ្នាធ្វើការចុចពីរហ្នឹងមកហើយបើសិនជាចង់មើលម៉ោងយើងចុចមួយឲ្យជាប់មកវានឹងចេញម៉ោងពណ៌បៃតងហ្នឹងតាមប៉ុណ្្នឹងទេអូខេអញ្ចឹងបើយើងចុចជាប់មកវានឹងចេញរូប Apple ហើយវានឹងចេញផ្ទាំងនិយាយទៅគេថា home screen តែម្ដងអញ្ចឹងវាអត់មានបាក់ទេអញ្ចឹងយើងអាចប្រើទូរស័ព្ទApple Watch របស់យើងហ្នឹងបានយូរជាងមុនតែម្ដងអញ្ចឹងអាចរហូតដល់2 3ថ្ងៃឬក៏3ថ្ងៃទៅអូខេតាមស៊េរី iWatch របស់យើងនីមួយអូខេអញ្ចឹងអាហ្នឹងមានតែប៉ុណ្្នឹងទេសម្រាប់ចែកជូនអ្នកនរគ្នាសង្ឃឹមថាវីដេអូនេះគឺជាកលឹះមួយចែកចំណេញអ្នកនរគ្នានៅពេលដែលទៅណាឆ្ងាយអត់មានភ្លើងអត់មានអីទៅអាចប្រើ Apple Watch របស់យើងហ្នឹងស៊ូបានទៅដល់2ឬក៏3ថ្ងៃ3ថ្ងៃឬក៏3ថ្ងៃកន្លះអញ្ចឹងទៅអូខេអញ្ចឹងអរគុណសម្រាប់ការតាមដានទស្សនាហើយយើងជួបគ្នានៅវីដេអូក្រោយជាបន្តទៅទៀតសូមអរគុណសូមជម្រាបលាបាទ Peace